ពីរអ្នកបងប្អូនរាល់ថ្ងៃឲ្យទៅជួបគ្នានៅកន្លែងធ្វើការនិយាយពីសបាយអូយសបាយអញ្ចឹងបានថាខ្ញុំឲ្យបានដល់ថ្ងៃធ្វើការគឺខ្ញុំសបាយណាស់ហើយនេះគឺជាតរេនបងប្អូនតរេនហ្នឹងគឺមានតម្លៃ38ដុល្លារអញ្ចឹងហើយពួកខ្ញុំឃើញតរេនមកដល់ថ្មីថ្មីនិយាយពីខ្វាកថ្ងៃនេះដែរគឺបន្លែយើងចូលមកថ្មីថ្មីច្រើនណាស់បងប្អូនបន្លែស្រស់ស្រស់ថ្មីថ្មីមកច្រើនមែនតើហើយបងប្អូនដែលរស់នៅជិតជិតបាហ្សែលហ្នឹងអាចមកទិញបានណាគឺបន្លែចូលជារៀងរាល់ថ្ងៃពហុនិងថ្ងៃច័ន្ទបងប្អូនគឺបន្លែស្រស់ស្រស់មែនតើដូចបងប្អូនមើលឃើញខ្ញុំហើយនឹងអាភួងនៅក្នុងវីដេអូហ្នឹងអញ្ចឹងគឺបើកឡាំងស្នោហ្នឹងយកបន្លែរៀបតាមលំដាប់ហើយមិនមែនមានតែបន្លែបងប្អូនគឺមានអីវ៉ាន់ជាច្រើនទៀតគឺជាអីវ៉ាន់ដែលនៅក្នុងចក្រានបាយហ៎បងប្អូនមានមីមានទឹកត្រីមានប្រហុកមានអំបិលនិយាយរួមមានសពផ្លែឈើស្រស់ស្រស់ច្រើនណាស់តាមរដូវបងប្អូនដូចផ្លែភ្ញៀវនេះដែរនេះដូចអាភួងគាត់បង្ហាញចឹងនិយាយរួមទៅឲ្យតែដល់រដូវណាគឺមានផ្លែឈើនឹងមកដល់ ភ្ញៀវភ្ញៀវបងប្អូន ហើយនេះហ่ะបន្លែបងប្អូនបន្លែស្រស់ស្រស់អញ្ចឹងបងប្អូនអាចមើលខ្លួនឯងបានតើមានបន្លែអ្វីខ្លះអញ្ចឹងខ្ញុំថតឲ្យបងប្អូនមើលមួយមួយតាមនឹងអញ្ចឹងណាបាទហើយវីដេអូរបស់ខ្ញុំគឺមានប៉ុណ្ណឹងសូមជម្រាបលាអរគុណច្រើនបាយបាយ។